ជាបណ្ឌិតសាស្ត្រធម្មជាតិឬយ៉ាងណាភីអេសានសហរដ្ឋអាមេរិករងគ្រោះដោយទឹកចំនួនគណៈភិកខាំងលិចប្រជុំរលកកម្ដៅខ្លាំងរលកកម្ដៅដកខ្លាំងបានវាយប្រហារភិកខាំងលិចសហរដ្ឋអាមេរិកកាលពីថ្ងៃអាទិត្យទី16ខែកក្កដាជាមួយនឹងសីតុណ្ហភាពឡើងដល់53អង្សាសេនៅក្នុងវាលខ្វាច់កាលីហ្វ័រញាគណៈដែលទឹកចំនួនបានបន្តកំរីកំហែងដល់ភីអេសានដោយបានសំឡាប់មនុស្សយ៉ាងហោចណាស់5នាក់ ចិត្ត1 4នៃចំនួនប្រជាជនអាមេរិកបានប្រជុំនិងកម្ដៅក្ដៅខ្លាំងគណៈដែលមានភ្លៀងធ្លាក់ខ្លាំងនៅភេអ៊ីសានបានភ្លៀងត្រូវបានគេរំពឹងថានឹងបន្តបង្អល់ចុះមុខរយៈពេលជាច្រើនថ្ងៃឬអាចឈានដល់ច្រើនសប្ដាហ៍ទីននេះបើយោងតាមសេវាកម្មអាកាសធាតជីននៅតំបន់ Bucks County រដ្ឋ Pennsylvania ភាគខាងជើងនៃទីក្រុង Philadelphia ភ្លៀងធ្លាក់ នឹងទឹកចំនួនភ្លៀងភ្លៀងកាលពីចុងសប្តាហ៍បានសម្លាប់មនុស្សយ៉ាងតិច5នាក់លោកធីមព្រីវើប្រធានទទួលបន្ទុកគ្រូមហន្តរាយនៃសង្កាត់អផើម៉ាក់ហ្វីលបានប្រាប់សារនេះសាព័ត៌មានថាភ្លៀងធ្លាក់ក្នុងកម្រិតចិត្ត17សង់ទីម៉ែត្រមកលឺតំបន់នេះក្នុងរយៈពេល45នាទីកាលពីល្ងាចថ្ងៃសៅរ៍ដែលបានឆក់យកជីវិតមនុស្ស5នាក់ខណៈដែលរថយន្តត្រូវបានដឹកនាំទៅឆ្ងាយកុមារ2នាក់ម្នាក់អាយុ2ឆ្នាំនិងម្នាក់ទៀតអាយុ9ខែនៅបាត់ខ្លួនលោកព្រីវើបាននិយាយថា យើងបន្តស្វែងរកគូនក្មេងទាំងពីរនេះយើងនឹងមិនចោះចាញ់ឡើយបើទោះបីជាអកាសធាតុបានរំខានការងាររបស់យើងប៉ុន្តែនៅពេលនេះយើងនឹងបន្តប្រតិបត្តិការហើយបានរៀបចំសកម្មភាពសម្រាប់ថ្ងៃស្អែករួចហើយអភិបាលក្រុងយូយកលោកស្រីខាត់ធីហូកុលកាលពីថ្ងៃអតិិន បានចម្រាញ់អយប្រជាជននៅក្នុងរដ្ឋរបស់ខ្លួនជាវាងការធ្វើដំណើរនៅពេលភ្លៀងធ្លាក់លោកស្រីបានលើកឡើងថារថយន្តរបស់អ្នកអាចចេញពីកន្លែងសវត្ថិភាពទៅកន្លែងស្លំប្រសិនបើមានទឹកចំនួនភ្លៀងភ្លៀងភ្លៀងត្រូវបានគេរំពឹងថានឹងធូរស្រាលនៅថ្ងៃច័ន្ទនេះប៉ុន្តែទោះជាយ៉ាងណាបានបង្កកាបំផ្លិចបំផ្លាញនៅទូទៀងភីអេសានក្នុងរយៈពេលប្រហែលថ្ងៃថ្មីថ្មីនេះដោយរដ្ឋវិលមុនជាពិសេសបានរាយការណ៍ពីក្រុមមហន្តរាយទឹកចំនួននៅក្នុងរដ្ឋទីនីមុនភេលើគណៈដែលតំបានខ្លះប្រជុំនឹងទឹក ដំណឹងការប្រមានអំពីកម្ដៅកដៅខ្លាំងបានរីករាយដល់ពីតំបន់ Pacific Northwest ចុះតាមរ៉តកាលីហ្វូញ៉ាកាត់ភៀននេរដីនិងចូលទៅកាន់តំបន់ Deep Sound <coughs> និងរ៉ត Florida សេវាអាកាសធាតុជាតិបានបង្ហាញថាសេតនភាពខ្ពស់ដំណងជាត្រូវបានកត់ត្រានៅទូទាំងភៀននេរដីនៅឈូងសមុទ្រភៀនខាងលិចនិងនៅភៀនខាងត្បូងរ៉ត Florida ផងដែរសេតនភាពចន្លោះពី738អង្សា C និង43អង្សា C ត្រូវបានព្យាករសម្រាប់ផ្នែកខ្លះនៃតំបន់ Pacific Northwest គបបញ្ចូលផងដែរថាអ្នកវិទ្យាសាស្ត្រលើកឡើងថាការប្រែប្រួលអាកាសធាតុនិងជំរញនៃអិនធនៈ fosil កំពុងធ្វើឲ្យអាកាសធាតុកាន់តែអាក្រក់ដោយបានឃើញនៅក្នុងสหរដ្ឋអាមេរិកក្នុងរយៈពេលប្រហែលថ្ងៃថ្មីថ្មីនេះ។